តាមអ្នកវិទ្យាសាស្ត្រឲ្យដឹងថាប្រភេទចកធម្មតាដែលតែងរស័តក្នុងបឹងអណ្ដូងស្រះនានាជាទូទៅប្រជាជនក្នុងប្រទេសមួយចំនួនតែងយកទៅធ្វើជាចំណីសម្រាប់ចិញ្ចឹមទាអាចជាការឆ្លើយតបទៅនឹងវិបត្តិស្បៀងអាហារពិភពលោកនាពេលខាងមុខជាក់ជាមិនខានក្រោយពីគេច្នៃទៅជាអាហារសម្រាប់មនុស្សចកពណ៌បៃតងតូចៗមិនដែលក្របលើផ្ទៃទឹកមើលទៅវាមិនទំនងជាឆ្ងាញ់គួរឲ្យចង់ទទួលទានទេប៉ុន្តែពួកវាមានផ្ទុកប្រូតេអ៊ីនកម្រិតខ្ពស់នៅក្នុងសាច់ចករហូតទៅដល់ 45% ធៀបទៅនឹងគ្រាប់សណ្ដែកសៀងមានតែ 36%នៅប្រទេសបារាំងនិងអេស្ប៉ាញគេអាចហៅចកថាជាសណ្ដែកទឹកដែលកាលពីសន្និសីទមួយនៅទីក្រុងស៊ីកាហ្គោអ្នកជំនាញបច្ចេកទេសម្ហូបអាហារបានបង្ហាញពីវិធីសាស្ត្រនៃការសម្ងួតចកហើយនឹងកិនឲ្យទៅជាម្សៅមានប្រូតេអ៊ីនខ្ពស់ពោពេញទៅដោយកាកសរសៃចកអាចប្រើជំនួសម្សៅផលិតផលម្ហូបអាហារដូចជាម្សៅក្រែមធ្វើពីទឹកដោះគោសណ្ដែកសៀងនិងបន្លែនានាដែលនាំមកនូវសុខភាពល្អនៅក្នុងម្សៅចកគេអាចរកឃើញថាมันមានភាពស្អិតអន្ធិលនិងជាតិស្ករខ្ពស់នោះទេអ្នកនិពន្ធបែបប្រឌិតវិទ្យាសាស្ត្រជាច្រើនអ្នកមកហើយតែធ្លាប់បានប្រមាណមើលថាគេអាចសាងសង់អាងស្តុកទឹកដ៏ធំមួយដើម្បីដាក់រុក្ខជាតិខ្នាតតូចបែបនេះផលិតជាអុកស៊ីហ្សែននិងអាហារនៅឯទីអវកាសនាពេលអនាគតតើវាអាចខ្លាយទៅជាការពិតដែរឬទេក្នុងគណៈពេលដែលពិភពលោកនឹងមានតម្រូវការអាហារបន្ថែមប្រមាណជាង 70% ពីលើចំនួនគ្រប់គងរបស់មនុស្សនាពេលបច្ចុប្បន្នរយៈពេល30ឆ្នាំខាងមុខទៀតនេះក្រុមហ៊ុនផលិតស្បៀងអាហារបានអាងថារោងចក្ររបស់ពួកគេអាចបំពេញតម្រូវការបន្ថែមនេះបានដោយយោងទៅតាមការឆ្នៃម្សៅចកទៅធ្វើជាអាហារក្រុមហ៊ុនគប់គង់ហ៊ានអះអាងទៀតថារុក្ខជាតិភូក្រៀមនេះអាចធ្វើការដាំដុះនិងប្រមូលផលពីអាងទឹកដោយមិនត្រូវការដីធ្វើកសិកម្មឡើយវាអាចដុះលូតលាស់បានស្ទើរតែគ្រប់ទីកន្លែងដែលមានការគប់គង់ទឹកគ្រប់គ្រាន់វាជាប្រភេទរុក្ខជាតិធម្មតាងាយដោះលូតលាស់ណាស់វាពេញពិភពលោកប៉ុន្តែអាចលូតលាស់ល្អបំផុតនៅក្នុងតំបន់អេក្វាទ័ររឿងដែលមិនគួរឲ្យជឿនោះគឺចកអាចលូតលាស់បង្កើនជាកូនចកបានយ៉ាងលឿនបំផុតក្នុងរយៈពេល24ម៉ោងប៉ុណ្ណោះចកលូតលាស់មានទំហំទ្វេដងនៃរូបរាងនៅអំឡុងពេល16ទៅ32ម៉ោងនឹងអាចប្រមូលផលជារៀងរាល់ថ្ងៃនៅក្នុងទឹកដែលមានចរន្តហូរបម្លាស់ជាជាងទឹកដែលនៅនឹងថ្កល់ការរីកលូតលាស់របស់ចកបានជួយការពារការហួតរីងពីកម្ដៅថ្ងៃបើទោះបីជាចកដុះលើទឹកតែការស្រូបយកទឹកតិចជាងដំណាំកសិកម្មដែលដាំលើដីត្រូវការស្រោចទឹកដទៃទៀតលោកស្រី Witchers និយុត្តទីផ្សារក្រុមហ៊ុន Parabel ជាក្រុមហ៊ុនផលិតផលអាហារបានមានប្រសាសន៍ថាការរកឃើញវិធីឆ្នៃម្សៅចកទើបតែកើតឡើងក្នុងឆ្នាំ2011នេះទេលោកស្រីបានបន្តទៀតថាចកជារុក្ខជាតិដែលមានរសជាតិនឹងក្លិនដូចជាម្សៅស្រស់ត្រូវបានប្រើជាអាហារនៅក្នុងប្រទេសខ្លះនៅតំបន់អាស៊ីយូរមកហើយនឹងត្រូវគេទទួលស្គាល់ថាជាចំណីសត្វនៅទ្វីបអឺរ៉ុបច្រើនឆ្នាំមកហើយដែរហើយអ្វីពួកយើងមិនដឹងថាវាអាចប្រើច្នៃជាម្ហូបអាហារសម្រាប់មនុស្សតាំងពីយូរមកក្រុមហ៊ុននេះបានសាងសង់រោងចក្រផលិតចកនៅប្រទេសហ្វុយកាន់ដាដែលអាចនឹងផលិតចកបានប្រមាណជាង2000តោននៅឆ្នាំដំបូងរបស់ខ្លួនលោកកាមេរូនសាស្ត្រាចារ្យរុក្ខជាតិនិងជីវសាស្ត្រមកពីសាកលវិទ្យាល័យ Chefall ដែលមានពាក់ព័ន្ធនឹងការផលិតចកបានបង្ហាញពីក្តីបារម្ភថាតើការផលិតចកត្រូវការទឹកចំនួនប្រមាណហើយថាតើមានសារជាតិចិញ្ចឹមនានាដែលអាចត្រួតត្រងចកឲ្យដោះលូតលាស់ធំធាត់ទៅបានដូចក្នុងទឹកធម្មជាតិដែរឬទេលោកបានបន្ថែមទៀតថាខ្ញុំមិនធ្លាប់គិតថាចកនឹងក្លាយជាចំណែកមួយនៃអាហារសម្រាប់ខ្ញុំទេប៉ុន្តែប្រភពអាហារដែលមានប្រូតេអ៊ីនខ្ពស់នឹងមាននិរន្តរភាពសំខាន់ចំពោះសន្តិសុខស្បៀងអាហារពិភពលោកពិតជាតម្រូវការដ៏ចាំបាច់មែន។